ramification ramification ពាក្យមួយនេះមានឋានៈពាក្យជានាមហើយវាមានន័យពីរន័យទី1មានន័យថាផលប៉ះពាល់ឬលទ្ធផលមិនល្អដែលកើតឡើងបន្ទាប់ពីទង្វើឬព្រឹត្តិការណ៍អ្វីមួយជាធម្មតាលទ្ធផលទាំងនេះគឺជារឿងដែលមិនបានរំពឹងទុកពាក្យនេះត្រូវបានគេប្រើជាញឹកញាប់នៅក្នុងការពិភាក្សានយោបាយអំពីច្បាប់ឬការសម្រេចចិត្តរបស់រដ្ឋាភិបាលព្រោះវាអាចត្រូវបានបង្កើតឡើងនៅក្នុងស្រុកប៉ុន្តែអាចប៉ះពាល់ដល់មនុស្សទូទាំងពិភពលោកឧទាហរណ៍ He clearly did not think of the inevitable ramification for his unwise action. He clearly did not think of the inevitable ramification for his unwise action. មានន័យថាគាត់ច្បាស់ណាស់មិនបានគិតពីផលប៉ះពាល់ដែលជាមិនរួចសម្រាប់សកម្មភាពដែលមិនឆ្លាតវៃរបស់គាត់ចំណុចឯន័យទី2របស់វាវិញវាមានន័យថាការចែកខ្នែងឬបែកខ្នែងនៃមែកឈើបើសិនជាយើងចង់ប្រើវាជាទម្រង់កិរិយាសព្ទយើងប្រើពាក្យ ramify ដែលមានន័យថាចែកខ្នែងឬក៏បែកខ្នែង